តើអ្នកធ្លាប់ដឹងអំពីនីតិវិធីចុះបញ្ជីដីធ្លីមានលក្ខណៈជីវព័ន្ធដែរឬទេនីតិវិធីចុះបញ្ជីដីធ្លីមានលក្ខណៈជីវព័ន្ធត្រូវបានបែងចែកជា5ដំណាក់កាលសំខាន់ៗដូចខាងក្រោមការត្រៀមរៀបចំរាជរដ្ឋាភិបាលនឹងធ្វើការប្រកាសកំណត់តំបន់វិនិច្ឆ័យនិងជូនដំណឹងជាសាធារណៈទី2ដំណាក់កាលវាស់វែងនិងកសាងប្លង់សូយ៉ូដីម្ចាស់ដីត្រូវត្រៀមឯកសារពាក់ព័ន្ធនិងចង្អុលបង្ហាញព្រំដើម្បីឲ្យមន្ត្រីបច្ចេកទេសចុះធ្វើការវាស់វែងនិងវិនិច្ឆ័យក្បាលដីទី3ដំណាក់កាលបិទផ្សាយជាសាធារណៈអាជ្ញាធរនឹងធ្វើការបិទផ្សាយជាសាធារណៈនៅប្លង់សូយ៉ូដីនិងបញ្ជីឈ្មោះម្ចាស់ក្បាលដីរយៈពេល15ថ្ងៃដើម្បីឲ្យប្រជាពលរដ្ឋអាចត្រួតពិនិត្យនិងស្នើសុំកែតម្រូវឬតវ៉ាបានទី4ដំណាក់កាលសម្រេចលើឯកសារគណៈកម្មការរដ្ឋបាលនឹងធ្វើការសម្រេចនិងដោះស្រាយរាល់បណ្ដឹងតវ៉ានានាដែលកើតឡើងកំឡុងពេលបិទផ្សាយទី5ដំណាក់កាលចេញប័ណ្ណនិងចែកប័ណ្ណបន្ទាប់ពីការចុះបញ្ជីត្រូវបានបញ្ចប់និងទទួលស្គាល់ជាផ្លូវការប័ណ្ណកម្មសិទ្ធិនឹងត្រូវចេញហើយបន្ទាប់មកនឹងចែកជូនប្រជាពលរដ្ឋប្រសិនបើលោកអ្នកចាប់អារម្មណ៍ឬចង់ស្វែងយល់បន្ថែមទៀតអំពីប្រភេទទ្រព្យណាមួយសូមតាក់ទងមកក្រុមការងារ MMT តាមរយៈលេខទូរស័ព្ទនិង Telegram ដែលបានចុះជូនខាងក្រោមសូមអរគុណ